មិនយូរប៉ុន្មាននោះទេដំរីកំសត់ដែលគេធ្លាប់បានធ្វើទារុណកម្មបង្អត់ចំណីនិងដាក់ច្រវាក់ជើងនៅប្រទេសប៉ាគីស្ថាននិងមករស់នៅលើដែនដីសុវណ្ណភូមិនៃប្រទេសកម្ពុជាឆាប់ៗនេះមន្ត្រីអភិរក្សសត្វព្រៃនិងពេទ្យសត្វកំពុងឲ្យចំណីដល់ដំរីឈ្មោះ Gavan ដែលនឹងត្រូវផ្ទេរមកកាន់តំបន់អភិរក្សសត្វព្រៃនៅក្នុងប្រទេសកម្ពុជានាពេលឆាប់ៗនេះបន្ទាប់ពីមានយុទ្ធនាការមួយទាមទារឲ្យមានការគោរពដល់សិទ្ធិរបស់វាដែលយុទ្ធនាការនេះគ្រប់គ្រងដោយតារាចម្រៀងប៉ាគីស្ថាននាងឈើមុននឹងយកមកកាន់ប្រទេសកម្ពុជា Gavan ត្រូវបានពិនិត្យសុខភាពនៅក្នុងសួនសត្វក្នុងទីក្រុង Islamabad ប្រទេសប៉ាគីស្ថានវាបានរស់នៅដោយភាពឯកាជាយូរមកហើយគួររំលឹកផងដែរថាដំរីកំសត់មួយក្បាលឈ្មោះ Gavan ត្រូវបានបញ្ជូនពីប្រទេសប៉ាគីស្ថានមកជួយសង្គ្រោះក្នុងដែនជម្រកអភិរក្សសត្វដំរីនៅកម្ពុជាការជួយសង្គ្រោះនេះបន្ទាប់ពីមនុស្ស 400,000 នាក់បានធ្វើញត្តិទាមទារឲ្យមានការដោះលែងសត្វដំរីពីសួនមួយកន្លែងនៅក្នុងរដ្ឋធានីប៉ាគីស្ថានសួនសត្វនោះត្រូវបានចោទថាដាក់ច្រវាក់ជើងគ្មានការផ្ដល់ចំណីនិងមើលថែ Gavan ត្រឹមត្រូវទេបើទោះបីជាដំរីនេះមានវ័យរហូតដល់ជិត40ឆ្នាំទៅហើយក្ដីតុលាការបានសម្រេចឲ្យមានការដោះលែងដំរីកំសត់ Gavan ហើយកម្ពុជានឹងក្លាយជាផ្ទះថ្មីរបស់ដំរីនេះនៅក្នុងដែនអភិរក្សសត្វដំរីដែលមានដំរី80ក្បាលផ្សេងទៀតកំពុងរស់នៅយ៉ាងសុខសាន្តជាមួយធម្មជាតិឧបត្ថម្ភធំដោយហាមកាហ្វេមានទីតាំងនៅមុខមន្ទីរពេទ្យកាឡាម៉ែត The La Chicken រសជាតិដើមពីកោះតៃវ៉ាន់មានតែមួយឆ្ងាញ់ជាប់ចិត្ត Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក Legend Cape Resort បទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិសហការឧបត្ថម្ភដោយក្រុមហ៊ុនដឹកជញ្ជូន Price Star Logistics ផ្ដល់សេវាកម្មដឹកជញ្ជូនជាតិអន្តរជាតិនិងជើងសាគរប្រកបដោយវិជ្ជាជីវៈខ្ពស់ព្រមទាំងទំនុកចិត្តនាំមកគេនៅកម្ពុជាប៉ែនថ្មី Royal Dentist ទំនុកចិត្តគុណភាពនិងស្នាមញញឹមមានទីតាំងនៅផ្សារតូពងរខណ្ឌពោធិ៍សែនជ័យក្រុមហ៊ុន Vitigro នាំចូលផ្ដាច់មុខនៅថ្នាំកម្ចាត់ស្មៅម៉ាក់តារាងឯកទេសកម្ចាត់ស្មៅក្នុងចម្ការនិងស្មៅទីវាលក្តារចុចវៃឆ្លាតជា Keyboard ដែលងាយស្រួលប្រើប្រាស់និងវាអសរខ្មែរបានលឿនជាងគេបំផុតក្តារចុចឆ្លាតវៃអាចដោនឡូតបានដោយឥតគិតថ្លៃក្នុងប្រព័ន្ធប្រតិបត្តិការ iOS និង Android ដោយ NPU